បាទលោកនាងជាទីមេត្រីនៅសល់តែ2ថ្ងៃទៀតទេពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនឹងចូលមកដល់ក្នុងវិនថ្ងៃបុណ្យចូលឆ្នាំថ្មីនេះពលរដ្ឋខ្មែរទាំងចាស់ក្មេងប្រុសស្រីនាំគ្នារៀបចំផ្ទះសំបែងទៅវត្តរំលេងកំសាន្តនិងលេងល្បែងប្រជាប្រិយដូចជាបោះអង្គញ់ចោលឈូងទាញព្រ័ត្រជាដើមតើល្បែងប្រជាប្រិយទាញព្រ័ត្រនេះមានប្រវត្តិនិងអត្ថន័យបែបណាខ្លះសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់អ្នកស្រីស្ងួនអមរាដូចតទៅទាញព្រាត់គឺជាល្បែងលេងកំសាន្តក្នុងរដូវចូលឆ្នាំខ្មែរដើម្បីលេងល្បែងនេះគេត្រូវចែកមនុស្សជា2ក្រុមហើយក្នុងមួយក្រុមមួយក្រុមត្រូវមានសមាជិកយ៉ាងតិចពី5នាក់ឬ10នាក់ឡើងទៅបើមានស្ត្រីចូលរួមលេងដែរនោះគេតែងឲ្យក្រុមស្ត្រីនៅម្ខាងហើយដោយសារបុរសយល់ថាស្ត្រីភាគច្រើនមានកម្លាំងខ្សោយជាងបុរសគេតែងអនុញ្ញាតឲ្យខាងស្រីឲ្យមានចំនួនច្រើនជាងខាងប្រុសយ៉ាងតិចក៏2នាក់ដែរក្រោយពីចែកមនុស្សជា2ក្រុមរួចដើម្បីលេងល្បែងនេះគេយកខ្សែព្រ័ត្រធ្វើពីស្បែកគោស្បែកក្របីឬខ្សែពួរធ្វើជាព្រ័ត្រសម្រាប់ទាញប្រវែងរបស់ខ្សែព្រ័ត្រគឺអាស្រ័យទៅលើចំនួនមនុស្សដែលចូលរួមប៉ុន្តែជាទូទៅព្រ័ត្រមានប្រវែងចាប់ពី20ហត្ថដែលស្មើ8ម៉ែត្រឡើងបន្ទាប់មកក្នុងក្រុមនីមួយៗជ្រើសរើសរកប្រុសម្នាក់ស្រីម្នាក់ដែលគេថាមានកម្លាំងខ្លាំងឲ្យធ្វើជាអ្នកឈរកាន់ចុងព្រ័ត្រគឺប្រុសកាន់ចុងម្ខាងស្រីកាន់ចុងម្ខាងហើយឲ្យប្រុសម្នាក់ស្រីម្នាក់ទៀតមានមាឌធំមានកម្លាំងឈរនៅចំកណ្ដាលព្រាត់ដើម្បីជួយស្រែកប្រាប់ឲ្យភាគីទាំងពីរដែលជាក្រុមរបស់ខ្លួនខំទាញរៀងខ្លួនតាមធម្មតាគេប្រើពេលពី5ទៅ10នាទីក្នុងមួយវគ្គមួយវគ្គដើម្បីរកអ្នកឈ្នះអ្នកចាញ់កាលដឹងថាខាងណាឈ្នះខាងណាចាញ់ហើយគេចាប់ដើមលេងសារជាថ្មីតទៅទៀតរហូតដល់ហត់តែរៀងខ្លួនទើបឈប់សាស្ត្រាចារ្យប្រវត្តិសាស្ត្រនៃសាកលវិទ្យាល័យភូមិមិញភ្នំពេញលោកសំបូរមនារាមានប្រសាសន៍ថាបុព្វបុរសខ្មែរបានបង្កើតល្បែងប្រជាប្រិយនេះឡើងគឺសម្រាប់ជាការកំសាន្តសប្បាយផងនិងបង្កប់អត្ថន័យអប់រំនឹងផ្សព្វផ្សាយពីអត្តសញ្ញាណជាតិយើងផងល្បែងទិញព្រាត់គឺការបង្ហាញប្រាប់អំពីការប្រើប្រាស់នៅពលកម្មរបស់មនុស្សពីរក្រុមមួយក្រុមឆ្វេងមួយក្រុមស្ដាំអូណាហើយនេះជាចំណុចមួយដែលយើងធ្វើឲ្យមានការលើកឡើងនៅគំនិតសាមគ្គីភាពមួយទៀតក្នុងសង្គមខ្មែរត្រូវការសាមគ្គីភាពអញ្ចឹងកម្លាំងនៃសាមគ្គីមួយខែនៅម្ខាងដោយចាត់ទុកប៉ុន្តែមិនមែនមានតែប្រណាំងប្រជែងទេគ្រាន់តែយើងសំដែងនៃការប្រណាំងបង្កើតកម្លាំងរបស់ខ្លួនឯងអញ្ចឹងល្បែងទីងព្រាត់នេះគឺល្បែងមួយដែលបង្កប់អត្ថន័យសាមគ្គីរបស់ខ្មែរក្នុងន័យបង្កើតកម្លាំងរួមរបស់ខ្លួនឲ្យយល់ថាតើការអប់រំយ៉ាងម៉េចគឺអប់រំឲ្យដឹងថាបើសិនជាកម្លាំងរបស់យើងទៀតឆ្វេងទៀតខ្សោយជាងខាងស្ដាំគេយកអីអញ្ចឹងបង្ខំឲ្យកូនខ្មែរនឹងយល់ថាយើងត្រូវពង្រឹងកម្លាំងយើងជានិច្ចមិនមែនមានន័យថាចាំតែដល់ពេលមានទៅត្រូវបន្តយើងបង្កើតកម្លាំងសាមគ្គីទេគឺយើងត្រូវមានសាមគ្គីបែបនេះដើម្បីតតាំងជាមួយវិបត្តិទាំងឡាយក្នុងទេវកថារឿងកូសមុទ្រទឹកដោះរៀបរាប់ពាក់ព័ន្ធនឹងល្បែងទាញព្រ័ត្រថាក្នុងកាលមួយនោះពួកយក្សបានដើរសាងបាបកម្មនិងរាតត្បាតជាទីបំផុតទៅលើពួកទេវតាជាហេតុនាំឲ្យពួកទេវតាមួយចំនួននាំគ្នាចេញទៅធ្វើសឹកសង្គ្រាមប្រឆាំងតបនឹងពួកយក្សអស់រយៈពេលជាច្រើនឆ្នាំតែពុំមានអ្នកចាញ់ឬអ្នកឈ្នះនោះឡើយក្រោយមកព្រះឥន្ទ្រទ្រង់ដឹងដំណើររឿងនេះហើយក៏មានព្រះរាជបន្ទូលទៅកាន់ពួកទេវតានិងពួកយក្សថាដើម្បីសេចក្តីស្ងប់ស្ងៀមតាមពូជពងដំណាក់លោហិតរៀងៗខ្លួនព្រះឥន្ទ្រមានលទ្ធិ
ាយមួយគឺភាគីទាំងពីរត្រូវនាំគ្នាកូរសមុទ្រទឹកដោះដើម្បីស្វែងរកទឹកអមរិតជីវិតអមតៈពួកទេវតានាំគ្នារកមធ្យោបាយដើម្បីដណ្ដើមយកជ័យជំនះទៅលើពួកយក្សព្រោះថាបើតាមការប៉ាន់ប្រមាណមើលទៅពួកទេវតាប្រហែលជាពុំមានសមត្ថភាពយកជ័យជំនះលើពួកយក្សបានឡើយពួកទេវតាក៏ចូលទៅកល់ព្រះវិស្ណុសុំស្នើដល់ព្រះអង្គឲ្យជួយព្រះវិស្ណុក៏យល់ព្រមពេលរាត្រីកាលក៏កន្លងផុតទៅពួកអតិទេពពួកទេវតានិងពួកយក្សបានមកជួបជុំគ្នានៅភ្នំមន្ទរៈតាមការសន្យាដោយយកភ្នំមន្ទរៈធ្វើជាស្នូលហើយយកពស់នាគរាជឈ្មោះវាសុគីធ្វើជាខ្សែព្រ័ត្រសម្រាប់ទាញគោចុះគោឡើងពួកយក្សជាអ្នកកាន់នៅខាងក្បាលពស់នាគរាជគឺផ្នែកខាងឆ្វេងនិងពួកទេវតាកាន់នៅខាងកន្ទុយគឺផ្នែកខាងស្ដាំពួកគេក៏ចាប់ផ្ដើមគោចុះគោឡើងអស់រយៈពេលយ៉ាងយូរធ្វើឲ្យភ្នំមន្ទរៈចាប់ផ្ដើមបាក់ស្រុតចុះទៅបាតសមុទ្របន្តិចម្ដងបន្តិចម្ដងដោយមើលឃើញនៅស្ថានភាពបែបនេះហើយព្រះវិស្ណុក៏និមិត្តកាយក្រឡាខ្លួនជាសត្វអណ្ដើកមួយយ៉ាងធំឈ្មោះកុមេមកជួយទ្រភ្នំមន្ទរៈឲ្យពុះឡើងមកលើផ្ទៃទឹកនៅទីបំផុតថោទឹកអមរិតក៏បានផុសឡើងហើយពួកយក្សក៏ដណ្ដើមយកបានមុនព្រះវិស្ណុឃើញដូច្នោះក៏ក្រឡាខ្លួនភ្លាមធ្វើជាព្រះនាងទេពធីតាឋានសួគ៌ដ៏ស្រស់ប្រំប្រិយចូលទៅលួងលោមពួកយក្សឲ្យបោះបង់ថោទឹកអមរិតនោះចោលដោយចាញ់ល្បិចលួងលោមរបស់ព្រះនាងទេពធីតាខ្លាំងៗនោះមេយក្សក៏ក្រវែងថោទឹកអមរិតចោលទៅពួកទេវតាឃើញហើយក៏នាំគ្នារើសយកមកចែកគ្នាក្រេបបានគ្រប់អង្គនេះជាដំណើរដើមតោងរឿងរ៉ាវពាក់ព័ន្ធនឹងល្បែងទាញព្រ័ត្រដែលពលរដ្ឋខ្មែរយកមកលេងជាល្បែងប្រពៃណីរហូតមកដល់សប្តាហ៍ថ្ងៃនេះយុវជនភាគច្រើនដែលបានចូលរួមលេងល្បែងទាញព្រ័ត្រនេះបានសម្ដែងការពេញចិត្តនិងស្នើឲ្យពលរដ្ឋខ្មែរពិសេសយុវជនជំនាន់ក្រោយនាំគ្នាគ្រប់គ្រងល្បែងប្រជាប្រិយដែលដូនតាបានបន្សល់ទុកឲ្យយើងគួរតែថែរក្សាប្រពៃណីនឹងការទាញព្រ័ត្រនឹងព្រោះអីវាមានរយៈពេលយូរហើយទីមួយយើងលេងល្បែងដូចជាយើងរំលឹកនៅវប្បធម៌របស់យើងយើងជាកូនខ្មែរយើងត្រូវដឹងអំពីវប្បធម៌យើងច្រើនតាក់ទងល្បែងជាប្រៃប៉ុន្តែល្បែងមានច្រើនទៀតប៉ុន្តែល្បែងធ្វើឲ្យយើងបានស្គាល់គ្នាសាមគ្គីគ្នារវាងខ្មែរនិងខ្មែរចូលរួមគាំទ្រនៅល្បែងទាញប្រត់របស់ខ្មែរយើងបាទដើម្បីថែរក្សាបានគង់វង្សពីព្រោះថាវប្បធម៌របស់ជាតិកណាច់យើងឡើងឲ្យទ្រុំទលាយទៅជាតិយើងក៏រីកចម្រើនតាមនឹងដែរដើម្បីបង្ហាញនៅអន្តរជាតិក៏ដូចជាថ្នាក់ជាតិឲ្យគេស្គាល់ថាខ្មែរយើងមានល្បែងប្រជាប្រិយមួយគឺល្បែងទាញប្រត់នេះកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2015កន្លងទៅគណៈកម្មការអន្តររដ្ឋាភិបាលនៃអង្គការ UNESCO បានសម្រេចចុះល្បែងទាញព្រ័ត្រចូលក្នុងបញ្ជីនៃបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិតាមការស្នើពីប្រទេសចំនួន4ដែលដាក់ឲ្យសមចុះល្បែងទាញព្រ័ត្រចម្រុះជាតិសាសន៍ដែលក្នុងនោះរួមមានប្រទេសកម្ពុជាសាធារណរដ្ឋកូរ៉េវៀតណាមនិងហ្វីលីពីននាងខ្ញុំស្ងួនអមរាអាស៊ីសេរី Washington